ព្យាបាលរបួសជាហើយគឺអត់នៅនឹងទេគឺទៅសមរភូមិទៀតតែម្ដងចាខ្ញុំជម្រាបជូនបងប្អូនទាំងអស់គ្នាដែរថាក្រោយពីបងប្អូនទាំងអស់គ្នាបាន comment គឺក្រុមការងាររបស់ពួកយើងគឺបានតាក់ទងលោកពូហើយនឹងខ្ញុំបានមកជូនជួបលោកពូផ្ទាល់គឺជូនទឹកប្រាក់ចំនួន1000ដុល្លារជូនដល់លោកពូ មានរបួសដៃនឹងហូរឈាមហូរឈាមហើយ ចា គេរុំហើយឈួតទៅក៏គេអត់រុំវិញអញ្ចឹងណា ចាចា ហ្នឹងហើយប្រព័ន្ធដៃពុលដៃអីខ្លះ ចា ខ្ញុំដកហំទៅរួចថប់ថប់នៅតាមមក ចាចាចា ខ្ញុំបានឲ្យមកព្យាបាលទៅខ្លាចគេវាប៉ះពាល់ដល់សួតដល់អីចឹងទៅ ហើយដោយសារផ្សែងពុលខ្ញុំឃើញលោកពូឬក៏លោកអ៊ំវរៈកងទ័ពខ្លះគាត់ថាគាត់ដល់សន្លប់ទៀតហ៎ដោយសារផ្សែងពុលមកភ្លាមភ្លាមហ្នឹងគឺទាំងស្មារតីយើងអីគឺអត់នេះតនាការហ្មងគ្នាលោកពូមកមន្ទីរពេទ្យរុស្ស៊ីដែរលោកពូ មកដល់នេះម្នាក់ហើយតែពីរនាក់ទៀត កំពុងនៅតាមផ្លូវ ក្រោយតែមិនដឹងទុកនៅខាងខេត្តឬមួយក៏ចូលទៅខាង បែបផ្សេងផ្សេង អូ 179ក៏ខ្ញុំអត់ដឹងដែរព្រោះ គ្រាន់តែឃើញភ្លាមខ្ញុំជូនប្រាប់ក្រុមការងារជម្រាបចឹងសួរលោកពូទីតាំងនៅណានៅណាខ្ញុំចង់ជួបលោកពូចឹងណាលោកពូហើយនេះទឹកចិត្តខ្ញុំតិចតួចខ្ញុំមានចំនួនទឹកប្រាក់ចំនួន1000ដុល្លារចឹងណាលោកពូប្រាក់1000ដុល្លារជូនលោកពូជូនពរលោកពូឲ្យមានការព្យាបាលឆាប់ជាសះស្បើយចឹងណាលោកពូណា បាទ ចាលោកពូ អរគុណសាធុហើយជូនពរ ចាលោកពូ អូនចាស់ម្ល៉េះឲ្យមាន ចា សុខភាពល្អកម្លាំងមាំមួននិង ចា ប្រកបកិច្ចការងារអ្វីឲ្យបាន។